ខ្ញុំមកបានដើររកជាមួយនឹង Wind Chime នេះយូរណាស់គ្នាប៉ុន្តែនៅខ្មែរយើងពិបាករកមែនតើហ្មងមានអីអស់ TikTok សុកសុកមកឃើញជាមួយនឹងហាងរបស់គាត់មានលក់ណាគ្នាខ្ញុំឡើងសប្បាយចិត្តហ្មងព្រោះអីខ្ញុំរៀបចំនៅកន្លែង balcony ខ្ញុំផងខ្ញុំត្រូវការនឹងយកមករៀបចំដែរអញ្ចឹងមកមកធ្វើការ unboxing ឲ្យបានពីខាងគាត់ទាំងអស់គ្នាដែលក្នុងនោះគឺមានឡើងសឹងគ្រប់ពណ៌ហ្មងអ្នកគ្នាហើយនៅមានពណ៌ជាច្រើនស្អាតស្អាតទៀតហ៎ទីមួយនេះគឺជា Bluetooth ប៉ុន្តែអ្នកទាំងគ្នា Bluetooth នេះគឺស្អាតលយខ្លាំងមែនតើហ្មងដោយសារតែពេលដែលយើងបើកវាទៅគឺវាវល់តែអ្នកគ្នាប្រាប់រឿងមួយពេលដែលខ្ញុំយកមកដំបូងហ្នឹងគឺខ្ញុំមិនដឹងថាគេបើកមិនទេគឺឡើងមានការវល់វិញនឹងឯងតែពិតគេបើកនៅខាងលើនោះសោះនៅ Bluetooth ហ្នឹងដកបានដល់តែ3 mode ហើយសំខាន់គេ free ជាមួយនឹង sticker ហើយ sticker 3D ទុកឲ្យយើង decor ខ្លួនឯងទៀតពេលដែល unboxing ជាមួយនឹង Wind Chime នេះទៅគឺមានអារម្មណ៍ថាខ្លួនឯងដូចនៅជប៉ុនចឹងដោយសារសលេងរបស់គេវិញអ្នកគ្នាឡើងព្រោះហ្មងណានិយាយវាថាគឺមានការ unboxing បែបស្លាន់សានដោយសារចង់យកទៅរៀបចំលឿនលឿននិយាយទៅខាងគាត់វឹកខ្ចប់បានល្អខ្លាំងមែនទែនហ្មងចឹងយើងអត់ងាយបារម្ភទេរឿងបែកអីហ្នឹងនេះវាគឺខ្ញុំយកវាទៅដាក់នៅលើក្បាលតនេករបស់ខ្ញុំនេះដល់គ្នាគឺស្អាតខ្លាំងហ្មងឡើងបែប princess vibe ហ្មងទៅដល់វាអាត្រង់មូលមូលវិញដល់គ្នានិយាយទៅគឺមានច្រើនពណ៌ឲ្យរើសមែនទែនហ្មងហើយសិតតែស្អាតស្អាតទាំងអស់ខ្ញុំ unboxing កាត់កាត់ឲ្យអ្នកគ្នាមើលទៅដោយសារតែខ្ញុំចង់ឲ្យអ្នកគ្នា focus លើពណ៌របស់វាគឺមានច្រើនពណ៌ណាអ្នកទាំងគ្នាទិញរីទៅគឺអត់ខកបំណងទេដោយសារតែសលេងរបស់គេចេញមកឡើង relax chill ខ្លាំងមែនតើហ្មងពេលដែលយើងស្ដាប់ទៅគឺជួយរំសាយ stress មែនតើថាមេឃភ្លៀងទៀតលើសលេងជាមួយនឹងកណ្ដឹងនឹងទៀតទៅធ្វើឲ្យយើងគេងលក់ស្រួលហ្មងបន្ទាប់ពី unboxing ហើយយើងក៏ចាប់ផ្ដើមយកទៅ decor អ្នកគ្នាពងមើលថាគួរ decor កន្លែងណាអីចឹងទៅណានេះយក decor ក្នុងបន្ទប់ក៏ស្អាតដែរប៉ុន្តែបើយើង decor នៅក្រៅត្រូវខ្យល់ទៅវាលឺសលេងព្រោះចឹងណាចឹងនេះគឺខ្ញុំបានរៀបចំហើយហីនិយាយទៅគឺខ្ញុំដាក់ចឹងមកសលេងឡើងព្រោះហ្មងខ្ញុំដាក់នៅក្រៅខ្លះដាក់នៅក្នុងបន្ទប់ខ្លះដើម្បី decor បន្ទប់ចឹងណាអ្នកគ្នាអាចមើលបាននិយាយទៅគឺស្អាតខ្លាំងមែនតើតទៅរៀបចំហើយយើងក៏បានមកធ្វើការបិទជាមួយនឹងម៉ាស់ហើយអ្នកគ្នាសាថ្ងៃនេះគឺ make up ពេញមួយថ្ងៃពេញតែម្ដងជាងហើយត្រូវតែបិទម៉ាស់ចេញម្ដងជាមួយនឹង Feely Clay ម៉ាស់គឺក្នុងមួយអាទិត្យយ៉ាងហោចណាស់ក៏ខ្ញុំបិទបាន2ដងដែរដោយសារតែខ្ញុំត្រូវការជំរុះកោសិកាចាស់ចាស់ហើយណាមួយខ្ញុំអាសា make up អាសាចេញក្រៅដែរអ្នកគ្នាបន្ទាប់ពីខ្ញុំបិទជាមួយនឹង Feely ហើយខ្ញុំលាងមុខឲ្យស្អាតខ្ញុំក៏បានមកធ្វើការបិទជាមួយនឹងម៉ាស់ស្លឹកម្ដងម៉ាស់ស្លឹកនេះអ្នកគ្នាអាចបិទប្រចាំថ្ងៃបានដោយសារបិទម៉ាស់ស្លឹកកាន់តែច្រើនមុខរបស់យើងគឺកាន់តែស្អាតហ្មងទឹក essence ម៉ាស់ឡើងច្រើនហ្មងចង់បិទទៅត្រជាក់មុខខ្លាំងមែនតើម៉ាស់នេះអ្នកគ្នាអាចទុកបានដល់ទៅ20នាទីអីយើងចាប់ដើមបកចេញទៅនឹងឃើញមុខរបស់យើងមើលទៅមានសំណើមទន់រលោងហ្មង។